and I'm stalking, and I'm stalking. Look who's stalking. Stalk Stalk បើជាកិរិយាសព្ទនៅក្នុងជីវិតពិតពាក្យនេះមានន័យថាតាមឬតាមដាននរណាម្នាក់ដោយស្ងាត់ៗជាធម្មតាក្នុងគោលបំណងមិនល្អដែលអាចធ្វើឲ្យគេមានអារម្មណ៍មិនមានសុវត្ថិភាពមានភាពភ័យខ្លាចមានការគំរាមកំហែងនិងគ្មានឯកជនភាពឧទាហរណ៍ I think that guy in a hoodie is stalking me. I think that guy in a hoodie is stalking me. មានន័យថាខ្ញុំគិតថាម្នាក់ប្រុសដែលពាក់អាវមានមួកនោះកំពុងតាមដានខ្ញុំក្នុងគោលបំណងមិនល្អតែបើនៅក្នុងបណ្ដាញសង្គមវិញយើងអាចប្រើពាក្យនេះនៅពេលដែលយើងតាមដានឬឆែកមើល profile នរណាម្នាក់ដើម្បីដឹងព័ត៌មានផ្ទាល់ខ្លួនរបស់គេឬអ្វីដែលគេបង្ហោះជាដើមឧទាហរណ៍ If you want to move on from your ex-boyfriend you need to stop stalking his Facebook account. If you want to move on from your ex-boyfriend, you need to stop stalking his Facebook account. មានន័យថាបើអ្នកចង់កាត់ចិត្តពីសង្សារចាស់ប្រុសរបស់អ្នកត្រូវតែបញ្ឈប់ការតាមដានឬឆែកគណនី Facebook របស់គាត់ទៀតបើថ្នាក់ពាក្យជានាមពាក្យថា stalk មានន័យថាតងរុក្ខជាតិដូចជាតងផ្កាតងស្លឹកឬតងផ្លែឈើ Somebody's stalking us. That's stalking! What? Creatures stalking our woods. Stalk me. Anonymous stalking. Stalking me. He's stalking me. By stalking them? Stalking me. Whoa, stalk much? Stalking. Vandalism. Happy stalking. Creepy and stalking. To stalk. Stalking him. Stalking Dad quietly. Stalked. Stalking. They are. That's stalking.